សូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាម្ចាស់ជីវិតដំណកលលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបបង្គំទូលថ្វាយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះករុណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដោយយងលើស្មារតីបង្រួបបង្រួមជាតិការផ្សះផ្សាជាតិនិងដើម្បីឲ្យការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៃទីកាលទី5នេះប្រព្រឹត្តទៅដោយតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានគ្រប់ភាគីពាក់ព័ន្ធចូលរួមនិងផ្អែកតាមលិខិតស្នើសុំព្រះរាជទានលើកលែងទោសរបស់អាដាមសំរង្ស៊ីចុះថ្ងៃទី13ខែមិថុនាឆ្នាំ2013ទូលព្រះបង្គំជាខ្ញុំសូមព្រះករុណាជាម្ចាស់ទ្រង់ព្រះបរមរាជានុញ្ញាតដល់ខ្ពង់ខ្ពស់លើកលែងទោសដល់អាដាមសំរង្ស៊ីដែលត្រូវបានផ្តន្ទាទោសតាមសាលដីកាស្ថាពរលេខ32ចុះថ្ងៃទី1ខែមិនាឆ្នាំ2011របស់តុលាការកំពូលនិងសាលដីកាស្ថាពរលេខ84ក្រមខចុះថ្ងៃទី20ខែកញ្ញាឆ្នាំ2011របស់សាលាឧទ្ធរសេចក្តីដូចបានក្រាបបង្គំទូលថ្វាយខាងលើសូមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈទ្រង់ព្រះរាជតម្រិះលើសេចក្តីស្នើលើកលែងទោសនេះដោយព្រះទ័យអនុគ្រោះបំផុតសូមព្រះករុណាជាអម្ចាស់ជីវិតលើត្បូងជាទីសក្ការៈទ្រង់ព្រះមេត្តាទទួលនៅភក្តីភាពនិងការគោរពដល់ខ្ពង់ខ្ពស់បំផុតពីទូលព្រះបង្គំជាខ្ញុំក្រាបបង្គំទូលថ្វាយនៅរាជធានីភ្នំពេញថ្ងៃទី12ខែកក្កដាឆ្នាំ2013ហត្ថលេខានិងត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន